ទរតេសិលកជនជាទីគោរពនៅក្នុងសប្តាហ៍នេះពីកម្មវិធីវិនិយោគសំណងកម្ពុជានិងនាំអារម្មណ៍លោករុស្រីនាងកញ្ញាមកទេសនានៅទិដ្ឋភាពផ្ទះគម្រោងនៅក្នុងគម្រោងអភិវឌ្ឍបុរីពេញហួតដែលជាគម្រោងអភិវឌ្ឍរបស់កូនខ្មែរនិងជាការវិនិយោគទាំងការរចនាម៉ូដរបស់កូនខ្មែរផងដែរចា ផ្ទះគំរូដ៏ប្រណិតនេះត្រូវបានចាត់ទុកថាជាប្រភេទផ្ទះគំរូដែលកើតចេញពីការស្រមើស្រមៃនិងគំនិតច្នៃប្រឌិតរបស់អ្នកជំនាញរចនាប្លង់នៃក្រុមហ៊ុនអភិវឌ្ឍបុរីពេញហួតក្នុងគម្រោង Grand Star Platinum មានផ្ទះគំរូវីឡាឃីងវីឡាឃ្វីនវីឡាផ្លួសវីឡាកូនកាត់និងប្រភេទ Job House ហើយក៏មានមុខងារផ្សេងៗគ្នាតាមតម្រូវការរបស់អតិថិជនផងដែរ ចាប់បន្ទាប់ពីប្រិយមិត្តទស្សនិកជនបានទស្សនានៅទិដ្ឋភាពដ៏ប្រណិតក៏ដូចជាការរចនាម៉ូដប្លែកៗនៅក្នុងបុរីពេញហួតរួចមកហើយឥឡូវនេះយើងទៅជួបជាមួយនឹងអ្នកជំនាញរបស់យើងតែម្ដងគឺអ្នកនាងអនុប្រធានខាងផ្នែកលក់អ្នកនាងនឹងជម្រាបលោកលោកស្រីអ្នកនាងកញ្ញាតើតើជាមួយនឹងមូលហេតុមួយចំនួនថាតើហេតុអ្វីបានជាគម្រោងនេះមានការជំរុញឲ្យមានការលក់មានការកើនឡើងយ៉ាងដូចនេះចា៎ ជាការពិតណាស់រយៈពេលប្រហែលឆ្នាំចុងក្រោយនេះគឺបុរីពេញហួតទទួលបានការគ្រប់គ្រងពីអតិថិជនយ៉ាងច្រើនចា៎ដោយសារតែមានមូលហេតុមួយចំនួនចា៎ដែលមូលហេតុទីមួយនោះគឺដោយសារតែសំណង់របស់ បុរីពេញហួតគឺមានទីតាំងល្អចា៎ដែលមានការឡោមព័ទ្ធដោយទីប្រជុំជនដែលនៅជិតផ្សារសាលារៀនមន្ទីរពេទ្យចា៎គឺមានភាពងាយស្រួលច្រើនសម្រាប់អតិថិជនក្នុងការរស់នៅផងដែរចា៎ សោភ័ណភាពនៃលំនៅឋានស្អាតគឺកើតចេញពីគំនិតក្នុងការរចនាតុបតែងពីអ្នកជំនាញប្លង់ផ្ទះរបស់យើងផងដែរហើយរាល់ការខិតខំប្រឹងប្រែងក្នុងការច្នៃប្រឌិតនេះហើយគឺជាជម្រើសដ៏ល្អសម្រាប់អតិថិជនក្នុងការជ្រើសរើសរកម៉ូដប្លង់ផ្ទះទៅតាមចំណង់ចំណូលចិត្តរបស់ខ្លួនបានដោយងាយស្រួលផងដែរចា៎ ហើយរាល់គ្រប់ម៉ូតផ្ទះទាំងអស់របស់បុរីពេញហួតគឺទទួលបានការគ្រប់គ្រងពីសំណាក់អតិថិជនហ្នឹងសឹងថាដោយគ្នាដែរចាព្រោះដោយសារតែយើងមានព្យាយាមបង្កើតឲ្យមានប្រភេទផ្ទះជាច្រើនជម្រើសអញ្ចឹងអតិថិជនគាត់អាចមានជាជម្រើសទៅថាស័ក្តិសមជាមួយនឹងទំហំគ្រួសារក៏ដូចជាលទ្ធភាពរបស់ពួកគាត់ផងដែរចា៎ ផ្ទះគំរូដែលមានបន្ទប់គេង 5 និងបន្ទប់ទឹក 6 ដែលបានបង្ហាញមកនេះគឺចំណាយទៅលើការសាងសង់និងការរៀបចំដោយចំណាយទឹកប្រាក់អស់ប្រមាណ 790 ដុល្លារសហរដ្ឋអាមេរិក ដែលលំនៅឋានស្ថិតនៅក្នុងគម្រោងបូឡារីសវិញមានលំនៅឋានសរុបជាង 1500 លំនៅឋានដែលលំនៅឋាននីមួយៗមានទំហំ 4.2 ម៉ែត្រគុណនឹង 12 ម៉ែត្ររហូតដល់ 5 ម៉ែត្រគុណនឹង 6 ម៉ែត្រ លក់ក្នុងតម្លៃ 75,800 ដុល្លារសហរដ្ឋអាមេរិកឡើងទៅហើយបច្ចុប្បន្ននេះគឺលក់អស់ 30% ហើយ ចាប់បន្ទាប់ពីលោកលោកស្រីនាងកញ្ញាបានទស្សនានៅព័ត៌មានសំខាន់សំខាន់នៅក្នុងវិស័យសំណង់នៅក្នុងប្រទេសកម្ពុជាយើងរួចមកហើយឥឡូវនេះយើងក៏លេចទៅខាងបរទេសវិញម្ដងក្នុងសប្ដាហ៍នេះកម្មវិធីនឹងផ្ដល់ជូនលោកអ្នកនៅទិដ្ឋភាពដ៏ប្រណិតក៏ដូចជាអាគារខ្ពស់ទាំង 10 នៅក្នុងពិភពលោកផងដែរនេះគឺជារូបភាពនៃអាគារសន្តាគារនិងអាគារខ្ពស់ទី 10 ឈ្មោះថា Dram International ស្ថិតនៅក្នុងរដ្ឋ Chicago សហរដ្ឋអាមេរិកដែលមានកម្ពស់ 423 ម៉ែត្រនិងមាន 92 ជាន់ដែលសម្រាប់រូបភាពនេះវិញគឺជាអាគារខ្ពស់ជាប់ចំណាត់ថ្នាក់ទី 9 គឺអាគារខ្ពស់ West Tower ស្ថិតនៅក្នុងប្រទេសចិនដែលមានកម្ពស់ 130 ម៉ែត្រនិងមាន 40 ជាន់ចំណែករូបភាពនេះដែរគឺជាអាគារខ្ពស់ដែលជាប់ចំណាត់ថ្នាក់ទី 8 ដែលមានឈ្មោះថា Towers of Willis ស្ថិតនៅក្នុងរដ្ឋ Illinois សហរដ្ឋអាមេរិកដែលមានកម្ពស់ 442 ម៉ែត្រនិងមាន 108 ជាន់ចំណែករូបភាពបន្តទៅទៀតនេះគឺជាអាគារខ្ពស់ជាប់ចំណាត់ថ្នាក់ទី 7 គឺអាគារ Greenland Financial Center ស្ថិតនៅក្នុងទីក្រុង Nanjing ប្រទេសចិនដែលមានកម្ពស់រហូតដល់ទៅ 450 ម៉ែត្ររូបភាពបន្តទៀតជាអាគារជាប់ចំណាត់ថ្នាក់ទី 6 គឺអាគារពាណិជ្ជកម្ម Phluoch Twin Tower ស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីដែលមានកម្ពស់ 451 ម៉ែត្រនិងមាន 88 ជាន់ស
សម្រាប់អគារខ្ពស់ទី 5 នេះគឺជាអគារសន្តិការ International Khmer Center ស្ថិតនៅក្នុងប្រទេសចិនដែលមានកម្ពស់ 484 ម៉ែត្រនិងមាន 108 ជាន់ដែលរូបភាពជាបន្តទៀតគឺអគារខ្ពស់ជាប់ចំណាត់ថ្នាក់ទី 4 គឺជាអគារ World Finance Center ស្ថិតនៅក្នុងទីក្រុងសៀងហៃប្រទេសចិនហើយមានកម្ពស់ 492 ម៉ែត្រនិងមាន 101 ជាន់ អគារខ្ពស់ដែលជាប់ចំណាត់ថ្នាក់ទី 3 វិញគឺអគារ Taipei 101 នៅតៃវ៉ាន់គឺមានកម្ពស់ 509 ម៉ែត្ររូបភាពជាបន្តទៀតនេះគឺអគារខ្ពស់ជាប់ចំណាត់ថ្នាក់ទី 2 ឈ្មោះថាអគារ Mega Clock Tower ស្ថិតនៅក្នុងប្រទេសអារ៉ាប់ដែលមានកម្ពស់ 601 ម៉ែត្រនិងមាន 120 ជាន់និងចុងក្រោយនេះគឺអគារខ្ពស់ជាប់ចំណាត់ថ្នាក់ទី 1 គឺអគារ Burj Khalifa ដែលស្ថិតនៅក្នុងទីក្រុង Dubai ប្រទេសអារ៉ាប់ហើយមានកម្ពស់ 828 ម៉ែត្រនិងមាន 163 ជាន់ពីកម្មវិធីវិនិយោគសំណងកម្ពុជាបានមកដល់ទីបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះការតាមដានទស្សនារបស់លោកអ្នកហើយយើងខ្ញុំសន្យាថានឹងជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលនាងខ្ញុំណារិតណារមីរួមនឹងក្រុមការងារសូមអរគុណសូម